លើលោកនេះគ្មានអ្វីបានមកដោយស្រួលទេក្រៅពីភ្លៀងគ្មានអ្វីធ្លាក់មកពីលើមេឃដល់ឯងទេបើញើសយើងមិនស្រក់ដល់ដីកុំរំពឹងថាមានបានស្រាប់អសោះអ្នកសាកមើលទៅជុំវិញខ្លួនឯងហើយសួរខ្លួនឯងបន្តិចមើលបើសិនជាយើងមិនប្រឹងតើយើងអាចទៅរំពឹងអ្នកណាបានហើយរំពឹងគេបានយូរប៉ុណ្ណារំពឹងបានអីខ្លះទោះបីគេចិត្តល្អដូចព្រះប៉ុណ្ណាក៏ដោយគ្មានអ្នកណាមកចាំជួយយើងរហូតទេបើយើងមិនប្រឹងប្រែងឈរជំហរដោយខ្លួនឯងយើងប្រឹងប្រែងស្ទើរកន្លះជីវិតទៅហើយប្រឹងប្រែងបន្តទៀតក៏មិនអីដែរយើងលំបាកប៉ុណ្ណឹងមានមនុស្សច្រើនណាស់ដែលលំបាកជាងយើងហើយទទួលបានលទ្ធផលតិចជាងយើងទៅទៀតយើងអត់មានហេតុផលណាមួយត្រូវអន់ចិត្តជាមួយនឹងការប្រឹងប្រែងរបស់យើងទេប្រឹងប្រែងបន្តទៀតក្រៅពីយើងគ្មានអ្នកណាអាចមកចូលរួមសម្រេចលទ្ធផលដ៏ធំនៅក្នុងជីវិតរបស់យើងបានទេយើងអត់ត្រូវការការដាក់ទានពីអ្នកណាទេតែយើងត្រូវការឲ្យគេទទួលស្គាល់ពីលទ្ធផលនៃការខិតខំប្រឹងគេនិយាយពីក្រោយខ្នងបើគេនិយាយពីក្រោយខ្នងអ្នកមានន័យថាគេដើរក្រោយអ្នកហើយដើមឈើឡើងកាន់តែខ្ពស់ប៉ះខ្យល់កាន់តែខ្លាំងមនុស្សមានចំណុចលេចធ្លោតែងតែទទួលបាននូវការចាប់អារម្មណ៍ជារឿងធម្មតាទេបងប្អូនចំណាំមើលខ្លួនឯងនៅពេលដែលយើងធ្លាក់ខ្លួននៅពេលដែលយើងយ៉ាប់យ៉ឺនមិនសូវមាននរណារំលឹកពីឈ្មោះយើងទេប៉ុន្តែនៅពេលដែលយើងឡើងនៅពេលដែលយើងមានឈ្មោះនៅពេលដែលយើងមានចំណូលច្រើននៅពេលដែលយើងលេចធ្លោច្បាស់ណាស់គេនឹងរំលឹកពីឈ្មោះយើងជាប្រចាំហើយពេលខ្លះនៅពីក្រោយខ្នងយើងក៏គេរំលឹកឈ្មោះយើងដែរយើងនៅតែជាយើងតែអ្វីដែលផ្លាស់ប្ដូរនោះគឺយើងទទួលបានការចាប់អារម្មណ៍ច្រើនជាងមុនពីមនុស្សនៅជុំវិញខ្លួនយើងខំជឿគាត់និយាយថាអ្នកដែលនិយាយពីក្រោយខ្នងយើងមានន័យថាគេកំពុងតែដើរតាមក្រោយយើងហើយនៅលើโลกនេះមនុស្សដែលត្រូវបានគេនិយាយពីក្រោយខ្នងទាំងអស់មិនមែនសិតសឹងតែជាមនុស្សអាក្រក់ទេពេលខ្លះយើងល្អជាងគេក៏ត្រូវបានគេនិយាយមិនល្អពីយើងដែរឲ្យតែគេមិនពេញចិត្តឲ្យតែគេមិនសប្បាយចិត្តជាមួយយើងហើយវាអត់មានអីត្រូវ